ងការតាំងពីអាយុ25ឆ្នាំតែអ្នកនេះមិនត្រូវអ្នកនោះម្ដាយប្រកែកទីបំផុតខ្វាន់ជ្រេដល់អាយុ33ឆ្នាំប្រិយមិត្តអ្នកគាំទ្រច្បាស់ជាស្គាល់ច្បាស់ចែកជាមិនខានកំពូលតារាស្រីជួរមុខនាងខ្វាន់ឧស្សាម៉ានីដែលជាតារាស្រីទើបតែបញ្ចប់កុងត្រាពីក្រុមហ៊ុនចាស់ត្រឡប់មកខ្លាចជាតារាសម្ដែងឯករាជ្យកាលពីពេលថ្មីៗនេះនាងខ្វាន់គឺជាតារាស្រីម្នាក់មានទាំងសមត្ថភាពនិងរូបសម្រស់ស្អាតហើយរាល់ការសម្ដែងរបស់នាងតែងត្រូវមហាជនសរសើរមិនដាច់ពីមាត់យ៉ាងណាមិញកន្លងមកមានប្រិយមិត្តជាច្រើនតែងតែចង់ដឹងពីជីវិតឯកជនរបស់នាងណាស់ជាពិសេសរឿងរ៉ាវស្នេហាគូជីវិតដែលហេតុថានាងពេលនេះមានអាយុ33ឆ្នាំទៅហើយតែហាក់ពុំទាន់ឃើញមានដៃគូស្នេហានឹងគេដូច្នេះហើយទើបបានជាតារាស្រីរូបនេះតែងត្រូវបានមហាជនចោទសួរពាក់ព័ន្ធរឿងទាំងនេះមិនសូវជាដាច់ឡើយដោយឡែកកាលពីពេលថ្មីៗនេះតាមរយៈកម្មវិធីសម្ភាស Exclusive Talk តារាស្រីខ្វាន់ស្រាប់តែបានបង្ហើបពីរឿងរ៉ាវនេះថាតាមពិតក្រោយពីរៀនចប់ភ្លាមនាងមានបំណងចង់រៀបការហើយគឺតាំងតែនាងអាយុ24-25ឆ្នាំមកម្ល៉េះព្រោះថាការគិតពេលនោះនាងយល់ថាមនុស្សស្រីអាយុប៉ុណ្ណឹងល្មមអាចមានគ្រួសារបានហើយតែក្រោយមកនាងហាក់មិនទាន់ឃើញមនុស្សដែលនាងត្រូវចិត្តហើយណាមួយវាហាក់មិនទាន់ដល់ពេលវេលាសម្រាប់នាងផងដូចនេះហើយបានជានាងនៅលាវមកទល់ពេលនេះមិនព្រមយកគ្រួសារលើពីនេះនាងបន្តថាបើនាងមិនទាន់មានអ្វីគ្រប់យ៉ាងហើយមិនទាន់ជួបមនុស្សដែលត្រូវចិត្តនោះនាងក៏មិនព្រមរៀបការនោះដែរអ្វីដែលសំខាន់នៅពេលនេះសម្រាប់នាងគឺការរកលុយសម្រាប់គ្រប់គ្រងជីវភាពប៉ុណ្ណោះជាពិសេសនាងមានម្ដាយចាស់ដូចនេះហើយនាងត្រូវធ្វើអ្វីៗគ្រប់យ៉ាងសម្រាប់ម្ដាយដើម្បីឲ្យគាត់រស់នៅមានក្តីសុខ